ការពិតថ្ងៃទី30ខែឧសភានេះកម្លាំងសមត្ថកិច្ចនគរបាលខណ្ឌពោធិ៍សែនជ័យបានបញ្ជូនខ្លួនថៅកែស្រីយួនកាត់ចិនទៅកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីសាកសួរនិងចាត់ប្រកាសជាផ្លូវការជុំវិញការបែកធ្លាយរឿងវាយដំក្មេងស្រីអ្នកបម្រើដោយសត្វធាតធ្វើឲ្យមានការចាប់អារម្មណ៍ពីមហាជនទូទៅថៅកែស្រីរូបនោះមានឈ្មោះម៉េងរតពិសីហៅសុភាដាក់ឈ្មោះខ្មែរអាយុ33ឆ្នាំជាជនជាតិវៀតណាមកាត់ចិនក្រោយពីការសាកសួរពេញមួយថ្ងៃតំណាងអัยការបានសម្រេចចាត់ប្រកាសជាផ្លូវការពីបទហិង្សានិងមានស្ថានទម្ងន់តោះបញ្ជូនទៅកាន់ចៅក្រមស៊ើបសួរជាបន្តនិងឃុំខ្លួននៅពន្ធនាគារជាមិនដល់អាសន្នរួចហើយអ្នកច្បាប់ថាយោងតាមមាត្រាទី219នៃក្រមព្រហ្មទណ្ឌឃើញថាស្ត្រីជាប់សង្ស័យនឹងត្រូវប្រឈមការដាក់ពន្ធនាគារពី2ឆ្នាំទៅដល់5ឆ្នាំនិងពិន័យជាប្រាក់4លានរៀលទៅ10លានរៀលបើសិនជាតុលាការរកឃើញថាមានពិរុទ្ធភាពគ្រប់គ្រាន់ដោយការចោទប្រកាន់ដែលក្មេងស្រីរងគ្រោះបានដាក់ពាក្យបណ្ដឹងនោះនាងខ្ញុំម៉ែងស្រីនឹងកម្មវិធី Hotbox